ឯកការិយាទូតចិននៅអង់គ្លេសនឹងលាលែងពីតំណែងលោកលីវសៀមីងដែលជាអ្នកការទូតដ៏ចំណាស់របស់ចិននៅចក្រភពអង់គ្លេសត្រូវបានគេរាយការណ៍ថានឹងលាលែងពីតំណែងនៅក្នុងពេលខាងមុខលោកលីវសៀមីងត្រូវបានគេដឹងថាជាអ្នកការទូតម្នាក់របស់ប្រទេសចិនដែលត្រូវបានកំណត់លាលែងពីតំណែងដោយបញ្ចប់នៅសិទ្ធិកាន់កាប់ត្រួតត្រាការទូតដែលកំពុងតែមានភាពជំរងចម្រាស់លើគោលនយោបាយរបស់ទីក្រុងប៉េកាំងនៅហុងកុងនិងស៊ីនជៀងលោកតាមយូជុនប្រតិភូនៃគណៈកម្មាធិការអចិន្ត្រៃយ៍សភាប្រជាជនជប៉ុនបានបញ្ជាក់ប្រាប់ទូរទស្សន៍ CNN ថាលោកលីវសៀមីងនឹងចាក់ចេញពីមុខតំណែងរបស់លោកនាពេលខាងមុខលោកលីវជាអ្នកការទូតដែលមានអាយុ64ឆ្នាំតែលោកនៅមិនទាន់កំណត់អាយុចូលនិវត្តន៍ឡើយទេក្រសួងការបរទេសចិននិងស្ថានទូតចិនប្រចាំនៅចក្រភពអង់គ្លេសមិនបានឆ្លើយតបនឹងសំណើសុំការអធិប្បាយករណីនេះទេប៉ុន្តែគេដឹងថាអ្នកជំនួសលោកលីវគឺលោកសិនសេជួងអាយុ75ឆ្នាំជាអនុរដ្ឋមន្ត្រីក្រសួងកិច្ចការបរទេសបច្ចុប្បន្នដែលធ្លាប់បម្រើជាអ្នកការទូតជាន់ខ្ពស់នៅសហរដ្ឋអាមេរិកលោកលីវក៏បានធ្វើការនៅសហរដ្ឋអាមេរិកអស់រយៈពេលជាច្រើនឆ្នាំមុនពេលក្លាយជាឯកអគ្គរដ្ឋទូតនៃចក្រភពអង់គ្លេសនៅឆ្នាំ2009ដែលជាមុខតំណែងដែលគាត់បានកាន់ចាប់តាំងពីពេលនោះមកខ្ញុំបាទឆ្លាំង RVA ខ្មែរសំលេងនៃសេចក្តីពិតដើម្បីទទួលបានព័ត៌មានថ្មីៗពី RVA ខ្មែរសូមលោកអ្នកចូលទៅកាន់ទំព័រ Facebook RVA ខ្មែររួចចុច Like Page ចុច Button Followនិង Cipher ចុចពាក្យ Standard ដើម្បីទទួលបានគ្រប់ព័ត៌មានថ្មីៗឬចូលទៅកាន់ YouTube ដោយវាយពាក្យ RVA ខ្មែររួចចុចលើពាក្យ Subscribe ចុចសញ្ញាកណ្ដឹងជាការស្រេចសម្រាប់ Twitter លោកអ្នកចូលទៅបើក Twitter ដោយវាយនៅក្នុងប្រអប់សេថា RVA ខ្មែរលោកអ្នកចុចទៅលើប៊ូតុង Follow រួចចុចលើរូបកណ្ដឹងចូលទៅលើអរ Tweet គឺជាការស្រេចសម្រាប់ Instagram លោកអ្នកចូលទៅបើក Instagram ចូលទៅក្នុងប៊ូតុង Search វាយពាក្យថា OVA_ ខ្មែរចុចលើពាក្យ Follow បន្ទាប់មក Notification ចុចបើករាល់អល់ប៊ូតុងគឺជាការស្រេច